ាក្យសម្ដីយើងអាចជួយអ្នកដែលកំពុងមានទុក្ខសោកវិបត្តិក្នុងផ្លូវចិត្តនឹងបានធូរស្បើយមកវិញដោយការពយល់ណែនាំហេតុផលអីចឹងទៅគ្នាបានធូរស្បើយដោយអវាទរបស់ពុទ្ធចឹងជួយមនុស្សលោកបានច្រើនមែនតែនប៉ុន្តែមាត់របស់យើងនឹងអាចคลายទៅជាអាវុធអាចคลายទៅជាលំពេងចាក់ធ្លាយពីតិចធ្លុះដល់បេះដូងអត់មានចេញឈាមមកតំណក់នេះប៉ុន្តែគេអាចឈឺចាប់ចងចាំមិនភ្លេចរហូតដល់ថ្ងៃស្លាប់ក៏សឹងមានដែរជាងតលើយើងប្រយ័ត្នប្រយែងមុននឹងហាមុននឹងស្ដីមុននឹងនិយាយនឹងពិចារណាថាវាមានប្រយោជន៍អីដល់អ្នកស្ដាប់ទេតែយើងនិយាយនឹងដោយបំណងអីមានចិត្តល្អចង់ជួយប្រាប់ជួយណែនាំឬក៏ដោយការចំណែននិន្ទាឈ្នាននេះនិយាយឲ្យគេបែកបាក់ឆ្លោះប្រកែកគ្នាដោយចិត្តចំណែនអីចឹងទៅហ្នឹងយើងពិចារណាមើលខ្លួនឯងពីព្រោះបាបហ្នឹងវាចេញពីមាត់ហើយបាបចេញពីមាត់ហ្នឹងសាហាវសាហាវជាងបាបចេញពីផ្លូវកាយទៅទៀតនៅក្នុងធម៌ហ្នឹងមានសម្ដែងការនិយាយញុះញង់ឲ្យគេបែកបាក់ឆ្លោះគ្នានឹងជាមហាបាបបាបធ្ងន់មែនតើមានកម្មពៀរវេរាទៅមុខបែកបាក់ព្រាត់ប្រាស់គ្នាឆ្លោះប្រកែកឬក៏ត្រូវគេចោទប្រកាន់ដោយអត់ដឹងរឿងអត់ដឹងហេតុផលអីក៏មានដែរទៅមុខទៀតអញ្ចឹងបានព្រះអង្គឲ្យយើងចេះប្រើសម្ដីនឹងឲ្យជាវចីសុចរិតជាវាចាដែលផ្ដល់ប្រយោជន៍ដល់អ្នកស្ដាប់ឲ្យបានចម្រើនដោយចំណេះដឹងដោយគុណធម៌ដោយការភ្ញាក់រលឹកយើងមិនមែនមានមាត់ឲ្យចេះតាមុងម៉ាំងមានដាតឲ្យចេះតែកលាស់ឲ្យវាបាបឲ្យវានាំឲ្យរឿងឆ្លោះគ្នានាំឲ្យកើតប្រេះឆាហើយយើងបង្កើតទម្លាប់អមោះមាត់ចេះតែចង់និយាយរឿងគេហើយពេលខ្លះវាអត់បានចម្រើនអីដល់ខ្លួនឯងទេគិតតែពីជួចចិត្តនិយាយពីអ្នកនេះពីអ្នកនោះទៅជាសម្ភពលាបនិយាយរឿងអត់ប្រយោជន៍រហូតដល់ពេលអ្នកខ្លះទៅជារឿងញុះញង់ហ្នឹងហើយឲ្យគេបែកបាក់យើងហើយយើងខ្លាចជាមនុស្សដែលគេមិនស្រឡាញ់គេមិនជួចចិត្តទេនៅក្នុងកន្លែងធ្វើការធ្វើងារតែយើងចង់មាត់ចង់ចង់កនិយាយបាត់ដៃខ្នងដៃអេចអូចហ្នឹងជាមនុស្សមិនអាចយកជាគ្នាបានឲ្យប្រកបពជាទេហើយគេមិនទុកចិត្តអញ្ចឹងវាតោះតែយើងមានសតិមានស្មារតីរៀនប្រើឲ្យទៅជាមធុភាណីសំដីសំដីទឹកឃ្មុំមិនទឹកឃ្មុំលេខថាពឹសហ្នឹងណាវាផ្អែមប៉ុន្តែមិនមែនលួយអេចអូគេពីក្រោយអត់ទេបុព្វភាណីសម្ដីផ្កានៅក្នុងធរលោកឲ្យជិះវៀងអំពីគូថភាណីសម្ដីលិមួកដែលឬក៏ភាសាមួយទៀតលោកហៅផរសវិជាសម្ដីបថៅកັບគេកັບឯងចឹងតែអានឹងជាការទម្លាប់ក្នុងផ្លូវចិត្តហើយនឹងការហាត់ពុតលត់ដំតាមផ្លូវវិជាហើយត្រូវមានស្មារតីត្រូវមានបញ្ញាទប់ស្កាត់កុំឲ្យវាចេះតែប្រភ្លេចប្រភ្លោយទៅកុំឲ្យយើងបដោយ
មាត់ឲ្យទៅបំរើបាបអ្នកខ្លះហ្នឹងនិយាយប៉ះមិនបានលឹះលួសឬក៏គេប្រាប់កំហុសខុសឆ្គងចេះមួយចុះមួយហ្នឹងគឺតែច្រឡោកតោតតងតងតាំងមកវិញមកអើយមិនចេះថាអើយមនុស្សវាមានពេលខុសវាមានពេលត្រូវអញ្ចឹងគេប្រាប់យើងមានឱកាសបានកែប្រែកំហុសធ្វើឲ្យបានល្អជាងមុនទៅធ្វើជាមនុស្សងាយផ្ដៅទៅអត់អញ្ចឹងឯងខុសហើយនៅដូចថាប្រឡែប្រឡប់និយាយប្រវិចប្រវៀងយកត្រូវខ្លួនឯងនឹងទៀតអានឹងបើនៅក្នុងធម៌លោកហៅទុបចោមនុស្សប្របាក់ផ្ដៅមានមានអ្នកច្រើនប្រកាន់ច្រើនអញធំអញត្រូវអញខ្លាំងហើយមើងងាយគេហើយមានពុទ្ធបុត្រមិនសូវស្មោះត្រង់ស្មោះសរទេហើយធ្វើការងារមិនចុះសំរងគ្នាទេហើយមិនអាចកាន់ការងារធំបានទេតើអ្នកដែលរៀងស្អាតកាយស្អាតចិត្តមានខន្តីអត់ធន់ចេះដាក់មានអ្នកនឹងចុះមកអានឹងបានទៅធ្វើមេគេកើតហើយបើនៅតុងតាំងលមងលំងថាមិនបានអញ្ចឹងវាបានតែប៉ុណ្ណឹងទៅណាក៏នៅតែអញ្ចឹងពីព្រោះការងារធំទៅទូខុសត្រូវច្រើនវាត្រូវមានសមត្ថភាពគ្រប់គ្រងផ្លូវចិត្តនឹងក៏ខ្ពស់ដែរទើបធ្វើជាមេគេបានបើមិនអញ្ចឹងវាខូចការគេមិនស្ដាប់ឬក៏កើតទៅជាចំនួនប្រេះឆាបែកបាក់ក្នុងក្រុមហ៊ុនឬក៏ស្ថាប័នហ្នឹងអញ្ចឹងវាតលែយើងគិតថាគេប្រាប់កំហុសយើងហ្នឹងដូចជាគេប្រាប់ថាមុខយើងប្រឡាក់ធ្យូងអញ្ចឹងណាដើរទៅក្នុងទីសាធារណៈយើងអរគុណគេខ្ញុំអត់ដឹងខ្ញុំមើលមុខខ្លួនឯងអត់ឃើញយើងទៅលុបទៅលៀងអីចេញទៅយ៉ាងណាអ្នកដតីប្រាប់កំហុសនឹងដូចជាកញ្ចក់មើលមកលើយើងនឹងហើយបើឧទាហរណ៍ថាគេនិយាយនឹងវាត្រូវយើងអរគុណគេទៅហើយបើថានិយាយនឹងវាបលឹះបកាច់បខូចយើងអាណិតគាត់ថាហេតុអីបានយកបាបអញ្ចឹងការងារធ្វើមិនព្រមធ្វើមិនគូមកយកបាបដាក់ខ្លួនដាក់មាត់ចឹងហើយក៏មិនទៅចងគំនុំមួម៉ៅខឹងគាត់ដែរនឹកអាណិតគាត់ថាគាត់ស្ពាយបាបទៅតាមខ្លួនគាត់ហ្នឹងចឹងវាតលះរៀនមានខន្តីរៀនចេះទម្លាក់មានអ្នកនឹងចុះក្រោមរៀនស្ដាប់គេរៀនស្មោះត្រង់ហើយបើថាខុសអូខ្ញុំសុំទោសហើយខ្ញុំវាផ្លាត់ពេលហ្នឹងអាហ្នឹងល្អហ្មងចតចរិតហ្នឹងខ្លាយទៅជាមេគេបានមិនជាអ្នក
ប្រឡែប្រឡប់អាហ្នឹងគេដឹកនាំគេមិនបានទេយើងតោះទម្លាក់អាហ្នឹងកុំធ្វើជាមនុស្សប៉ះមិនបានអាហ្នឹងទើបយើងអាចចម្រើនដោយចំណេះដឹងចម្រើនដោយបុណ្យកុសលហើយរស់នៅជាមួយគ្នានឹងបានសុខសប្បាយជាមួយគ្នាស្វែងយល់អំពីដំណើរនៃធម្មជាតិនឹងពេលរឿងអីកើតឡើងមិនត្រូវតាមបំណងរបស់យើងយើងមួម៉ៅហើយយើងចង់ឲ្យរឿងហ្នឹងមកចេះវិញតាមចិត្តយើងចង់បានចង់ឲ្យមនុស្សហ្នឹងត្រូវទៅធ្វើតាមការគិតរបស់យើងហើយរឿងវាមិនមែនចេះតែបានតាមចិត្តយើងចង់រហូតទេហើយមនុស្សក៏មិនចេះតែធ្វើតាមបំណងយើងគ្រប់ពេលដែរវាមានហេតុគ្រប់គ្រាន់ទើបរឿងហ្នឹងវាកើតមកអញ្ចឹងរឿងល្អក្តីរឿងអាក្រក់ក្តីបើអាការប្រាថ្នាជាប់ជំពាក់ចង់នឹងខ្លាំងហើយដល់ពេលវាមិនបានដូចយើងប្រាថ្នាហ្នឹងខកចិត្តក៏ខ្លាំងដែរ